ខ្ញុំមកណែនាំបងប្អូនឲ្យស្គាល់កន្លែងកែបស្រែអំពងឆ្ងាញ់នៅខាងខេត្តកំពង់ឆ្នាំងបងប្អូនកែបអំពងនៅកន្លែងរបស់គាត់នេះគាត់ចែកជាពីររដូវកាលបងប្អូនមានកែបស្រែហើយនិងកែបចិញ្ចឹមហើយអ្នកលក់គឺស្មោះត្រង់បំផុតគឺកែបចិញ្ចឹមខាងកែបចិញ្ចឹមកែបស្រែខាងកែបស្រែគឺចាប់ពីរដូវវស្សាទៅគឺសបោងកែបស្រែគឺគាត់លក់ទាំងកែបស្រែសុទ្ធអត់មានកែបចិញ្ចឹមទេបងប្អូនដូចតែឃើញនេះអានេះចូលរដូវប្រាំងទេមែនប៉ុន្តែគាត់ថានៅតែមានកែបស្រែអត់ទាន់ផុតទេប្រហែលជាមួយខែទៀតចូលខែ1អីហ្នឹងគឺចាប់ផ្ដើមផុតហើយអញ្ចឹងនៅខែ12នេះគាត់ថានៅមានឡើយទេហើយដូចបងប្អូនឃើញនេះក៏មិនមានច្រើនដែរគាត់ថាមួយថ្ងៃមានតែត្រឹម20 30 40គីឡូអញ្ចឹងទៅហើយគាត់ប្រមូលមកទូទាំងប្រទេសហ្មងបងប្អូនមិនមែនតែយកនៅកំពង់ឆ្នាំងទេណាគាត់យកគ្រប់ខេត្តទាំងអស់ឲ្យតែមានកែបស្រែគឺយកមកលក់នៅហាងរបស់គាត់នេះហើយគាត់លក់ដាច់ណាស់កែបស្រែរបស់គាត់នេះពិសេសអ្នកខ្ចប់ម៉ោង2ម៉ោង3អីហ្នឹងគឺខ្ចប់ពេញហ្នឹងបើម៉ោង5វិញគឺណែនហើយថ្ងៃនេះគឺខ្ញុំចូលកាត់កំពង់ឆ្នាំងនេះមកគឺតែម៉ោង1ម៉ោង2នេះបងប្អូនគាត់តែតែចាប់ផ្ដើមអំពងអីចឹងណាបានអត់មានភ្ញៀវនៅក្នុងហាងជាធម្មតាខ្ញុំជឿថាមានអ្នកម៉ួយគាត់ច្រើនណាបងស្រីលក្ខណានេះគឺជាកន្លែងអំពងកែបស្រែមួយដែលលក់ដាច់ខ្លាំងមែនតើណាបងប្អូនកែបស្រែរបស់គាត់ឆ្ងាញ់រសជាតិម្សៅរបស់គាត់អំពងហ្នឹងវាឆ្ងាញ់ហើយវាត្រូវជាមួយនឹងអាទឹកជ្រលក់របស់គាត់នេះហើយខ្ញុំតន់ពេលដែលគាត់កំពុងធ្វើទឹកជ្រលក់នេះគាត់សិតតែអំពងខ្ទឹមចាក់អាទឹកម្ទេសចាក់អីហ្នឹងកូរចូលគ្នាដើម្បីធ្វើទឹកជ្រលក់ហ្នឹងហើយគាត់ដាក់ជាមួយជ្រក់ខ្ទឹមនេះមកអូអែមបងប្អូននេះអែមជាងអំបិលម្រេចក្រូចឆ្មាទៀតណាខ្ញុំមិនដែលឃើញអាទឹកជ្រលក់ណាដែលគេចុចមួយកែបត្រូវជាងអំបិលម្រេចជាងកន្លែងរបស់គាត់នេះទេអែមជាងអំបិលម្រេចទៀតបងប្អូនបងបងសួរមួយមើលកែបឯងលក់ហ្នឹងកែបស្រែកែបចិញ្ចឹមបង បងកែបស្រែបង ស្រែសុទ្ធហ្មងហ៎បង ចាបងចា បើអត់មានកែបស្រែអត់ចិញ្ចឹមហ្មងអត់អត់ធ្វើហ្មង កែបស្រែលក់កែបទីក្រុង លក់កែបទីក្រុង ចាតែឥឡូវហ្នឹងនៅស្រែសុទ្ធឥឡូវបងប្រហែលជាខ្ទង់ខែ1អីបានអស់កែបស្រែសាច់វាថ្លាបងហើយវាអត់ធំខ្លាំងទាំងអស់ទេបងវាទុំលីធំ អូវាមានតូចធំអញ្ចឹងណាអត់ស្មើអញ្ចឹងទេ កែបអញ្ចឹងសាច់វាអឺរៀងស សម្រាប់រសជាតិកែបស្រែរបស់គាត់អែមណាស់បងប្អូនអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការទៅញ៉ាំដល់កន្លែងអីចាំខ្ញុំដាក់ទីតាំងនិងព័ត៌មានបិទនៅក្នុង comment ឲ្យបងប្អូនដែរហើយបើសម្រាប់បងប្អូនដែលត្រូវការវេចខ្ចប់អីដូចគាត់និយាយលេខទូរស័ព្ទនៅក្នុងវីដេអូណាបងប្អូនអាច call តាក់ទងទៅសម្រាប់ការវេចខ្ចប់វិញបងគាត់ប្រាប់ថាយើងអាចវេចម្សៅផ្សេងហើយនឹងកែបផ្សេងដាក់ក្នុងធុងអញ្ចឹងទៅពេលដែលយើងយកទៅដល់ផ្ទះយើងអាចជ្រលក់កែបហ្នឹងជាមួយនឹងម្សៅទៅយើងយកអំពងញ៉ាំទៅហើយយើងចង់យកកែបហ្នឹងទៅប្រឡាក់ហើយចៀនឬមួយក៏អាំងអត់ចាំបាច់ដាក់ម្សៅក៏បានដែរបើសម្រាប់ខ្ញុំវិញខ្ញុំគិតថាអំពងម្សៅខ្ញុំអត់សូវចូលចិត្តប្រហែលទេប៉ុន្តែបើសិនជាបានកែបហ្នឹងយកទៅប្រឡាក់គ្រឿងហើយយកទៅអំពងឲ្យស្រួយចុចជាមួយក្តឹបអំពិលឬមួយក៏អំបិលម្រេចអីអែមណាស់បងប្អូននេះគ្រឿងក្លែមទឹកត្នោតទឹកអីហ្នឹងអូអែមចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បានកែបស្រែគឺអាចរស់រាន់តាន់ខែ12ហ្នឹងនៅមានបងប្អូនចូលដល់ខែ1អីបងស្រីគាត់ថាអស់ហើយហើយសម្រាប់កន្លែងរបស់គាត់នេះគឺជាកន្លែងមួយដែលល្បីមែនតើហើយបងស្រីលក្ខណាបងប្អូននៅកំពង់ឆ្នាំងមានតែគាត់នេះហើយដែលមានកែបគ្រប់រដូវកាលទាំងអស់មិនថាកែបចិញ្ចឹមកែបស្រែទេហើយគាត់មិនមែនយកមកតែពីកំពង់ឆ្នាំងមកកន្លែងណាបងប្អូនប្រមូលទូទាំងប្រទេសកម្ពុជារបស់យើងតាមបណ្ដាខេត្តផ្សេងៗឲ្យតែមានគឺយកមកលក់ឲ្យគាត់ដែរចឹងហើយបងប្អូនអាចទៅញ៉ាំដល់កន្លែងក៏បានអាចខ្ចប់ក៏បានចាំខ្ញុំដាក់លេខទូរស័ព្ទនិងព័ត៌មានបិទកន្លែងរបស់គាត់នៅក្នុង comment ជូនបងប្អូនដែរអរគុណបងប្អូនជំរាបលា bye.